បាទថ្ងៃនេះមានខ្សែកមួយខ្សែរៀបហើយហើយហ្នឹងហើយមាន3បតោងនេះសាងពីក្លំស្នោអត់មានអត់អត់មានសាងអីទេគ្រាន់តែយើងលុញអញ្ចឹងទៅយើងដាក់បញ្ចុះបញ្ញាក្អែកនៅខាងក្នុងណាយើងបិទបញ្ចាក់បញ្ញាក្អែកចូលខាងក្នុងហ្នឹងហើយហើយនេះវិញគឺកូនលោងហ្នឹងហើយកូនលោងកងោកនេះក៏កូនលោងកងោកដែរពីរនេះនៅក្នុងដើមតែមួយណានៅដើមតែមួយហ្នឹងហើយតែខ្លះគេហៅថានាងពួនដើមកងោកខ្លះគេហៅថាកូនលោងដើមកងោកហ្នឹងហើយមានពីរគ្រាប់ប៉ុនគ្នាក្នុងដើមតែមួយនេះក្លំស្នោមានបញ្ចុះបញ្ញាក្អែកក្រងចិញ្ចៀនមួយខ្សែតែម្ដងបាទថ្ងៃនេះមានខ្សែកមួយខ្សែរៀបហើយហើយហ្នឹងហើយមាន3បតោងនេះសាងពីក្លំស្នោអត់មានអត់អត់មានសាងអីទេគ្រាន់តែយើងលុញអញ្ចឹងទៅយើងដាក់បញ្ចុះបញ្ញាក្អែកនៅខាងក្នុងណាយើងបិទបញ្ចាក់បញ្ញាក្អែកចូលខាងក្នុងហ្នឹងហើយហើយនេះវិញគឺកូនលោងហ្នឹងហើយកូនលោងកងោកនេះក៏កូនលោងកងោកដែរពីរនេះនៅក្នុងដើមតែមួយណានៅដើមតែមួយហ្នឹងហើយដែលខ្លះគេហៅថានាងពួនដើមកងោកខ្លះគេហៅថាកូនលោងដើមកងោកហ្នឹងហើយមានពីរគ្រាប់ប៉ុនគ្នាក្នុងដើមតែមួយនេះក្លំស្នោមានបញ្ចុះបញ្ញាក្អែកក្រងចិញ្ចៀនមួយខ្សែតែម្ដង